ចាំមកឈប់ព្រួយបារម្ភទៅទៅឬក៏អត់ព្រួយបារម្ភទៅទៅណាប្រើជាមួយនឹងសាប៊ូវីនឌីរបស់យើងគឺថាល្អមែនតើចានេះគឺជាសាប៊ូឈូតមែនតើនេះគឺជាសាប៊ូចាសាប៊ូមីនេះគឺថាមានសារៈសំខាន់ខ្លាំងមែនតើសម្រាប់គាត់មេកអាប់ច្រើនក៏ដូចជាអ្នកក្រៅអាប់ប៉ះពាល់កម្ដៅថ្ងៃកម្ដៅប្រែទឹកឬក៏ស្អាតឡាមស្អាតទៅស្អាតរែកដែលយើងមើលមិនឃើញអញ្ចឹងណាហើយមានទៀតដល់គាត់មេកអាប់ច្រើនគឺអាចប៉ះពាល់ដល់